សួស្តីបងប្អូនអរគ្នានៅក្នុង channel ស្វាគមន៍បន្តទៀតនេះអាតូចចលឹងនឹងបានមកក្របហើយចេញរូបរាងហើយបែបនេះណាមិនដែរប៉ុណ្ណឹងមិនដែរប៉ុណ្ណឹងនេះបានថា 70% ចុះមិនតាន់ឆាបឲ្យលលងអីសួបួលទេហ្នឹងហើយប៉ុណ្ណឹងមិនដែរញាក់សាច់ខនបាដែរតាញាក់សាច់ធឺតៗដែរតាអានេះបិឈោក៏បានផ្ដេកក៏បានទៅបានមកក្របឯងមកក្របទៀតល្ងាចបានហើយហើយល្ងាចបាញ់ថ្នាំអានេះប្រហោយើងដាក់ដោតតនុលជើងត្រវាណាអានេះចង់ផ្ដេកជីកក៏បានដែរបងប្អូនញាក់សាច់ធ្វើ monitor អូខេអូកដងក៏បានវាវែងបន្តិចតែក៏វាដាក់បានញាក់សាច់ហ្មងសាច់ធឺតធឺតចង់កំងចង់ធ្វើដែរតាក់តងខាងក្រោមណាខ្ញុំដាក់លេខទូរស័ព្ទមេជាងអាចសួរគាត់បានធ្វើអីមិនអីមិនអស់ម៉ានអីម៉ានធ្វើប្លង់មិនមិនមិនអីជាលេខមេជាងណាមេជាងកន្លោះកូន3បាទអូខេចាប់អារម្មណ៍អីអាចសួរបានអូខេយើងនៅរងចាំពេលដែលហើយមកក្របទៀតបាញ់ថ្នាំបាញ់អីចាំមើលទន្លេឆ្លៀតសារឲ្យបងប្អូនស្ដាប់សំឡេងតិចហ្នឹងហើយហើយសូមជួយ Subscribe Channel ខ្ញុំផងបើសិនចង់បានវីដេអូតកតងទៅនឹងបាសឧបករណ៍គ្រឿងភ្លេងជាច្រើនទៀតហ្នឹងហើយអរគុណបាទអរគុណថ្ងៃនេះសូមប៉ុណ្ណឹងចុះសិនចុះណាហ្នឹងហើយអរគុណមែនតើយើងនៅសល់ច្រើនទៀតនេះពងដេញមន់វាយស្ងោលហើយអរគុណបាទអរគុណចំពោះការទស្សនាវីដេអូមួយនេះសូមជួយ Subscribe Channel ខ្ញុំមួយផង Mr. MC MC មកស្រស់អរគុណជួបគ្នានៅវីដេអូក្រោយ